ចាជំរាបសួរបងប្អូនពីសួនសារិកាហ្វាមចាដោយដែលនាងខ្ញុំធ្លាប់បានជម្រាបជូនបងប្អូនអញ្ចឹងថាសម្រាប់មន់របស់នាងខ្ញុំនេះ21ថ្ងៃទៅមួយខែអីគឺចាប់ដើមទម្លាក់ដីឯងបងប្អូនដែលជាទូទៅនាងខ្ញុំឃើញភាគច្រើនគាត់មិនសូវឲ្យទម្លាក់ទេបងប្អូនដោយសារខ្លាចវាមានជំងឺមានអីអញ្ចឹងណាប៉ុន្តែសម្រាប់កន្លែងយើងគឺថាមុនពេលដែលយើងទម្លាក់យើងបោសសម្អាតអញ្ចឹងទៅដាក់បាច់កបោបាច់អីអញ្ចឹងណាបងប្អូនចាយើងសម្រាប់មេរោគទៅពួកនេះកូនមាន់អស់នេះសតវៈសាំងរួចអស់ហើយបងប្អូនចានៅសល់លើកទី3មួយលើកទៀតចុះស្លាប់ហើយយើងមានថ្នាំបង្ការវាគ្រប់គ្រាន់ណាបងប្អូនមិនយើងប្រឡែងវាអត់មានកម្ដៅទេបងប្អូនឃើញទេទោះបីតែយើងដាក់ចុះដីក៏ពូម៉ៅនៅដាក់កម្ដៅឲ្យវាដែរបងប្អូនចាដើម្បីការពារពេលមេឃត្រជាក់អាកាសធាតុត្រជាក់អីហ្នឹងគឺវារត់ចូលហើយចាមិនថាមន់ធំមន់តូចទេនៅពេលដែលល្ងានៅពេលដែលអាកាសធាតុវាត្រជាក់គឺយើងត្រូវមានកន្លែងដែលសុវត្ថិភាពកក់ក្ដៅសម្រាប់វាបងប្អូនពិតមែនតែមន់ធំវាអត់កម្ដៅមែនប៉ុន្តែយើងក៏មានអីបិទបាំងវាឲ្យវានៅផុតភ្លៀងឲ្យវានៅផុតខ្យល់ណាបងប្អូនចាយើងចងបាំងអញ្ចឹងទៅកន្លែងណាដែលវាប៉ះខ្យល់យើងបាំងវាទៅចាស្មាននេះរឿងល្ងិតរត់រោកម្ដៅហើយបន្តិចរត់ចេញមកលេងទៀតហើយនេះខ្លះមកកន្លែងថ្មីណាបងប្អូននេះពូម៉ៅកំពុងចងកន្លែងដាក់ចំណី106ក្បាលបងប្អូនចាទាំងអស់ចម្រុះជាតិសាសនៅក្នុងនេះអានេះវាទៅលាក់ថ្មីយើងវាមិនសូវហ៊ានរត់មកនេះបងប្អូនចាំមិនតិចទៀតវារត់លេងវាសបាយវាទៅផ្ទះស្លាប់ខ្លះទៅកាយដីលេងខ្លះទៅចិត្តខ្លះរត់ទៅផ្ទះស្លាប់លេងចាអូអាមកជួនបងប្អូនចាំមើលធំលឿនណានេះខ្ញុំសាក់លបងអស់ហើយទម្លាក់ដីហើយនឹងនៅលើទ្រុងគឺថាធំយឺតចាធំយឺតបងប្អូនហើយវាស៊ីចំណីកពុបខ្លាំងណាហើយបើយើងដាក់ចេះវាកពុបវាកាយរើសស៊ីវិញអស់ចាយើងមិនមែនមានន័យថាយើងប្រឡែងអត់ឲ្យវាដើរពេលវាពេលកាលណាបងប្អូនអ្នកឃើញអត់វាមានទ្រុងត្រឹមត្រូវបិទបាំងការពារខ្យល់ការពារភ្លៀងចាមានកន្លែងកម្ដៅឲ្យវាណាចាហើយបងប្អូនឃើញទឹកហ្នឹងឃើញទេហ្នឹងហើយទឹកសិតតែទឹកថ្នាំទាំងអស់បងប្អូនចាយើងដាក់ដើម្បីការពារសុវត្ថិភាពរបស់វានៅពេលដែលវាអាកាសធាតុធ្លាក់ខ្យល់ធ្លាក់ភ្លៀងក្ដៅអាកាសធាតុប្រែប្រួលហ្នឹងយើងឲ្យវាផឹកបង្ការទៅបងប្អូនចាជាពិសេសអាថ្នាំហ្នឹងវាមានវីតាមីននៅក្នុងហ្នឹងដែលធ្វើឲ្យវាឃ្លានចំណីចាដាក់ចុះដីចឹងវាអត់ stress ផងបងប្អូនចាវាអត់ stress ទេវាស៊ីចំណីបានច្រើនវាឆាប់ធំយើងចាំវាអត់ខាតចំណីទេចានេះបងប្អូនឃើញទេពេលនេះវាចូលមកប្រអប់កម្ដៅនេះហើយបងប្អូនចាអាណាដែលវាមិនទាន់ចូលទៅគឺវានៅរត់លេងចឹងទៅចាវានៅរត់លេងចឹងឃើញសហ្នឹងគឺកបោណានឹងខ្ញុំបាច់កបោស្លាប់មេរោគហើយស៊ីចំណីបងប្អូនឃើញអត់ចេះផឹកទឹកឲ្យតែបានផឹកទឹកល្អបងប្អូនទឹកថ្នាំអូគេសប្បាយគេណាសិតតែហោះបងប្អូនឃើញអត់អូដល់ហើយ